ស្វាគមន៍អនឡូននៅនាងមកកាន់ឆាណែល YouTube Emmatity នៅពេលនេះសូមលើកយកនៅអត្ថបទដែលតាក់ទងទៅនឹងសុខភាពមួយដែលដាក់ចំណងជើងថាតើលោកអ្នកចង់ទទួលបានចាបុតដែលមានសក់ខ្មៅរលើបរលោងដែរឬទេដូច្នេះអាហារ5យ៉ាងនេះគឺអាចជួយលោកអ្នកបានចំពោះអ្នកម្ដាយគ្រប់រូបនៅពេលដែលមានផ្ទៃពោះនិងប្រាថ្នាចង់បានកូនដែលកើតមកមានសក់ខ្មៅក្រាស់និងរឹងមាំទាំងអស់នេះមិនពិបាកនោះទេដូច្នេះនៅពេលដែលលោកអ្នកកំពុងតែពោះពោះចាស់សាកល្បងញ៉ាំជាមួយនឹងអាហារទាំង5ប្រភេទនេះដើម្បីទទួលបាននូវកូនដែលមានសក់ខ្មៅរលើបរលោងនិងក្រាស់ស្អាតដូចប្រាថ្នាចង់ដឹងថាតើអាហារទាំង5មុខនោះមានអ្វីខ្លះតាមដានទាំងអស់គ្នាដូចតទៅ1បន្លែស្លឹកបៃតងមនុស្សភាគច្រើនអាចនឹងមិនសូវចូលចិត្តបន្លែស្លឹកបៃតងប៉ុន្មាននោះទេក៏ប៉ុន្តែនៅពេលដែលអ្នកតាំងគាត់អ្នកត្រូវតែចាទទួលទានជាមួយនឹងប្រភេទបន្លែបៃតងឲ្យបានច្រើនពីព្រោះបន្លែបៃតងគឺវាសម្បូរទៅដោយវីតាមីនដែលជួយឲ្យសុខភាពកូនលូតលាស់បានល្អជាពិសេសគឺធ្វើឲ្យសក់ក្បាលវែងស្អាតនិងខ្មៅក្រឹបខ្លាំងឡើងមួយវិញទៀតចាវាថែមទាំងជួយផលិតជាតិខ្លាញ់ល្អដែលចេញមកបំប៉នឬសរសៃសក់ឲ្យតោងជាប់ស្បែកក្បាលបានល្អទៀតផងដូច្នេះលោកអ្នកដែរមិនចុះចិត្តទទួលទានចាសូមងាកមកទទួលទានបន្លែបៃតងឲ្យបានច្រើន2ក្របសណ្ដែកនិងធញ្ញជាតិក្រៅពីជួយឲ្យប្រព័ន្ធបន្ទោបងបានល្អហើយនោះនៅមានសារធាតុបំប៉នឲ្យសរសៃសក់ក្រាស់និងមិនបែកចុងមានវីតាមីនជាច្រើនប្រភេទនិងមានប្រូតេអ៊ីនដែលស្រដៀងទៅនឹងសាច់សត្វជាច្រើនទៀតផងជាពិសេសក្របធញ្ញជាតិប្រភេទអាល់ម៉ុនអង្ករស្រូវស្រឡៃជាដើមតែអាហារប្រភេទនេះស្ត្រីមានគភ៌ទទួលទាននៅក្នុងកម្រិតមួយសមល្មមចាកុំឲ្យច្រើនជ្រុលពេកព្រោះវាសម្បូរទៅដោយកាឡូរីខ្ពស់ទី3គឺស៊ុតសុទ្ធគឺជាអាហារដែលស្ត្រីមានគភ៌គួរទទួលទានច្រើនបំផុតព្រោះវាមានសារធាតុអាហារដែលសុទ្ធតែមានប្រយោជន៍ចំពោះស្ត្រីកំពុងតាំងគភ៌ទាំងអស់និងថែមទាំងជួយឲ្យកូនតូចមានសរសៃសក់ដែលស្អាតសរសៃសក់ក្រាស់និងខ្មៅទៀតផងដែលទាំងអស់នេះគឺជាលទ្ធផលបានមកពីការដែលស្ត្រីមានផ្ទៃពោះញ៉ាំសុទ្ធរៀងរាល់ថ្ងៃនឹងឯងហើយមួយវិញទៀតសម្រាប់អ្នកម្ដាយខ្លះគឺគាត់ទទួលទានជាមួយនឹងសុទ្ធកងានផងដែរដើម្បីឲ្យកូនធំធាត់ឆ្លាតល្អ4គឺក្របល្ងខ្មៅក្របល្ងខ្មៅគឺសម្បូរទៅដោយវីតាមីននិងសារធាតុរ៉ែដែលសំខាន់ដល់ការចម្រើនធំធាត់របស់សរសៃសក់មិនចាញ់សុទ្ធប៉ុន្មាននោះឡើយព្រោះវាមានសារធាតុអាហារដែលសំខាន់សំខាន់ជាច្រើនពេលបានទទួលទានហើយនឹងប្រកាសច្បាស់ក្នុងចិត្តតែម្ដងថាកូនតូចរបស់អ្នកនឹងសក់ខ្មៅក្រាស់ស្អាតជាច្រើនចាមិនខាននោះឡើយមិនមែនតែចាកូនតូចប៉ុណ្ណោះទេអ្នកម្ដាយខ្លួនឯងក៏មានសក់ក្បាលខ្មៅភ្លឺរលោងផងដែរជាចុងក្រោយគឺប្រភេទត្រីចាគឺត្រីសាម៉ុនមុខម្ហូបនេះប្រហែលជាត្រូវចិត្តស្ត្រីមានផ្ទៃពោះជាច្រើនអ្នកដែលចូលចិត្តសាច់ត្រីស្រាប់ហើយមិនខានចាដោយសារត្រីសាម៉ុននេះគឺមានសារធាតុអូមេហ្គា3និងអាស៊ីតអាមីណូអាស៊ីតអាមីណូដែលមានប្រយោជន៍ជាច្រើនដែលអាស៊ីតទាំងនេះអាចនឹងជួយក្នុងការរីកចម្រើនធំធាត់របស់កូនតូចនិងសរសៃសក់ទៀតផងដូច្នេះអ្នកណាដែលចង់ឲ្យកូនតូចមានសក់ខ្មៅក្រាស់ស្អាតប្រហែលជាត្រូវទទួលទានត្រីសាម៉ុនហើយតែគួរចំអិនឲ្យឆ្អិនជាមុនសិនទើបជាការប្រសើរចាសចឹងសរុបមកអាហារទាំង5ប្រភេទដែលជួយឲ្យសក់ក្បាលកូនដុះមកខ្មៅក្រាស់ល្អចាគឺមានដូចជាត្រីសាម៉ុនក្របល្ងខ្មៅសុតមាន់ក្របសណ្ដែកនិងធញ្ញជាតិរួមទាំងបន្លែបៃតងចំពោះស្ត្រីមានផ្ទៃពោះចាស់សូមកុំភ្លេចជាមួយនឹងអាហារទាំង5ប្រភេទនេះមិនថែមទាំងជួយឲ្យកូនចាស់មានសក់ស្អាតនោះទេនិងមានសុខភាពល្អធំធាត់បានល្អទៀតផងដូច្នេះសូមបញ្ចប់ជាមួយនឹងអត្ថបទរបស់យើងតែត្រឹមប៉ុណ្ណេះកុំភ្លេចចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗជាបន្តនៅក្នុងពេលនេះខ្ញុំសូមអរគុណសូមជម្រាបលា